អង្គការជនពិការកម្ពុជាស្នើសុំដល់គណៈបកនយោបាយទាំងអស់ឲ្យដល់តម្លៃដល់បងប្អូនជនពិការសុំមេត្តាកំភ្លេចជនពិការដោយសារតែដូចខ្ញុំបានជម្រាបអញ្ចឹងតាតើនៃយើងប្រើបច្ចុប្បន្នតែ50ម៉ឺនអ្នកទេអញ្ចឹងបើ50ម៉ឺនអ្នកបើ30ម៉ឺនអ្នកគាត់មានសញ្ញាឆ្នោតអាចបោះឆ្នោតបានមានន័យថាសញ្ញាឆ្នោតជនពិការភ្នែកម្នាក់ពិការជារតែម្នាក់ពិការជើងម្នាក់មានតម្លៃស្មើនឹងអ្នកមិនពិការដែរដូច្នេះប្រសិនបើគាត់បំភ្លេច
មេតាចោះទៅពិនិត្យដែលឈ្មោះដែលយើងបានចោះហើយហ្នឹងថាតើយើងបានចោះឈ្មោះហើយមាននៅក្នុងបញ្ជីកុំព្យូទ័រពិតប្រាកដហើយនៅប្រសិនបើមិនទាន់មានយើងគួរតែមានការតវ៉ាឬក៏ការប្រាប់ដល់បណ្ដាញឬអង្គការតំណាងផ្សេងៗដើម្បីជួយសម្រួលធ្វើម៉េចបានមានឈ្មោះមកគេប្រសិនបើយើងអត់មានឈ្មោះក្នុងការចោះឈ្មោះបោះឆ្នោតទេមានន័យថាយើងមិនមានជាប្រជាពលរដ្ឋទេអញ្ចឹងយើងនឹងបាត់គុណតម្លៃរបស់យើងនៅពេលដែលយើងបាត់គុណតម្លៃអ្នកនយោបាយទាំងអស់នោះមិនបានគិតគូរដល់បងប្អូនជនពិការទេហើយបើសិនបើគណៈបកនយោបាយមិនបានគិតគូរមានតែគេនឹងមិនខ្វល់អំពីគោលនយោបាយនៃការជួយជនពិការគេនឹងមិនខ្វល់អំពីការជីវិតរបស់បងប្អូនជនពិការដែលវាអាចផ្ទុយពីនឹងរដ្ឋាភិបាលយើងបច្ចុប្បន្នដែលលោកកំពុងតែបានជាយាមគិតគូរដល់បងប្អូនជនពិការអញ្ចឹងទេយើងសូមលើកទឹកចិត្តដល់បងប្អូនជនពិការខ្លួនឯងដែរថាឡូវរត់ជួយហើយកូនច្បងគេចាប់បានជួយហើយតើយើងគួរជួយខ្លួនឯងបែបម៉េចដើម្បីធ្វើឲ្យខ្លួនយើងនឹងមានតម្លៃសម្រាប់អ្នកនយោបាយវិញប្រសិនបើយើងអត់មានការចោះឈ្មោះបោះឆ្នោតទេយើងអត់មានសិលឹកឆ្នោតក្នុងដៃទេអ្នកនយោបាយនឹងមិនផ្ដល់តម្លៃយើងទេដូច្នេះយើងសំណូមពរសូមឲ្យអ្នកនយោបាយឬក៏គណៈបកនយោបាយទាំងអស់គួរតែមានគោលនយោបាយស្ដីអំពីពិការភាពដោយសារគោលនយោបាយស្ដីពីពិការភាពនេះអាចទាញផលប្រយោជន៍យ៉ាងច្រើនដល់គណៈបកនយោបាយប្រសិនបើគាត់ថាគាត់មានការសន្យាមួយថាប្រសិនបើគណៈបកគាត់ជាប់ឆ្នោតគាត់នឹងធ្វើអ្វីដើម្បីជួយដល់បងប្អូនជនពិការទាំងអ្នកក្រុមភ្លេងទាំងក្រុមកីឡាទាំងក្រុមបងប្អូនជនពិការដល់សំទានតែថាយើងមានយន្តការបែបម៉េចធ្វើឲ្យបានល្អមានគោលនយោបាយបែបម៉េចធ្វើឲ្យបានល្អនៅពេលនេះខ្ញុំជឿថាបងប្អូនជនពិការនឹងបោះឆ្នោតគ្រប់គ្រងដល់គណៈបកនោះជាក់ជាមិនខានបាទសូមអរគុណ